ក្រោបឈរបន្តទៅមុខទៀតឲ្យកាន់តែខ្លាំងឡើងគេកាន់តែគៀបយើងកាន់តែងើបដូច្នេះសូមបងប្អូនទាំងអស់គ្នាជួយឡាយនឹងសារវីដេអូនេះផងបើសិនជាបងប្អូនទាំងអស់គ្នាទទួលបានដំណឹងនេះត្រូវតែសាមគ្គីគ្នាសូមអរគុណ សូមបងប្អូនជាប្រដ្ឋខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកជាពិសេសបងៗនៅក្នុង Facebook ទាំងអស់គ្នារហូតមកដល់យប់ស្មាននេះថ្ងៃទី13នេះដែរយើងកំពុងតែរងចាំការដោះលែងតំណាងរាជតែ4ដែលគេចាប់ការពីម្សិលមិញមិនទាន់ទទួលបានដំណឹងនៃការដោះលែងនោះទេហើយក្នុងថ្ងៃនេះដែរក៏មានការចាប់ខ្លួនតំណាងរាជម្នាក់បន្ថែមទៀតហើយនឹងមានការចាប់ខ្លួនសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិពីរនាក់ហើយសរុបចំនួននោះគឺ7នាក់ហើយមុននេះបន្តិចនាងខ្
คลายได้ขย่มมันคลายจำนายหลักคนใส่เด็กสมนามพญาซานี่จะดอขณะดักน้องซีพีพีตะงอพวกเยื่อจะอยู่ประจนทำไมมันคลายแต่ขย่มก็ชื่อเจ้าบองโปนตะงอเนียดคลายได้เยื่อตะงอเนียดตรอยแต่เงือไปสระสระเนียหายยังมีการประยองปรอง